ត្រីហ៊ុនសែនសម្ដែងក្តីសង្ឃឹមថាការគាំទ្រឲ្យសឹកអង្គិតក្រុមអ្នកមានអំណាចរដ្ឋាភិបាលលោកហ៊ុនសែនអាចជំរុញឲ្យតុលាការបើកការសឹកអង្គិតជាបឋមទៅលើបទចោទឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិក្តីសង្ឃឹមនេះកើតឡើងបន្ទាប់ពីក្រុមអង្គការអន្តរជាតិប្រមាណ40បានសរសេរលិខិតផ្លូវការគាំទ្រឲ្យតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC បើកការសឹកអង្គិតរដ្ឋាភិបាលកម្ពុជាពាក់ព័ន្ធនឹងការបណ្តេញពលរដ្
ដែលបានដាក់ពាក្យបណ្ដឹងប្រឆាំងអ្នកមានអំណាចនិងរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះសង្ឃឹមថាការគាំទ្រពីអង្គការអន្តរជាតិអាចជាកត្តាមួយជំរុញឲ្យតុលាការបើកការស៊ើបអង្កេតទៅលើបណ្ដឹងរបស់ក្រុមមេធាវីអន្តរជាតិលិខិតចុះថ្ងៃទី12ធ្នូដោយអង្គការចំនួន40ផ្ញើជូនទៅតុលាការព្រមទាន់អន្តរជាតិបញ្ជាក់ថា អង្គការអន្តរជាតិគាំទ្រពាក្យបណ្ដឹងរបស់ក្រុមមេធាវីអន្តរជាតិ Global Diligence ដែលមានមូលដ្ឋាននៅទីក្រុងឡុងដែលបានស្នើឲ្យតុលាការកាត់ទោសមន្ត្រីមានអំណាចរដ្ឋាភិបាលកម្ពុជាពាក់ព័ន្ធក្នុងយុទ្ធនាការយកបីពលរដ្ឋលិខិតបន្តថាអង្គការអន្តរជាតិគាំទ្រឲ្យតុលាការបើកការស៊ើបអង្កេតជាបឋមដើម្បីឈានទៅដល់ការស៊ើបអង្កេតស៊ីជម្រៅ មេធាវីអាមេរិកលោកម៉តុនស្ក្លាដែលបានដាក់ពាក្យបណ្ដឹងស្រដៀងទៅនឹងលោករីឆាតរ៉ូជើសចោទប្រកាន់រដ្ឋាភិបាលកម្ពុជានិងមនុស្សមានអំណាចពីបទឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិនោះបញ្ជាក់ថាទោះបីការបង្ខំបណ្ដឹងចេញមិនមែនជាបទឧក្រិដ្ឋដែលតុលាការព្រមទាន់អន្តរជាតិអាចយកមកពិនិត្យក៏ដោយប៉ុន្តែពាក់ព័ន្ធទៅនឹងការបង្ខំបណ្ដឹងចេញនេះរដ្ឋាភិបាលកម្ពុជាបានចាត់វិធានការឃោឃៅមួយចំនួនប្រឆាំង
យៈពេលយូរហើយពេលខ្លះធ្វើឃាតលើសកម្មជនដីធ្លីទាំងនោះថែមទៀតបទល្មើសទាំងនេះគឺស្មើទៅនឹងបទល្មើសប្រឆាំងនឹងមនុស្សជាតិលោកបន្តថាញត្តិរបស់អង្គការសង្គមស៊ីវិលទៅតុលាការព្រហ្មទណ្ឌអន្តរជាតិជាសារជំរុញឲ្យមានការស៊ើបអង្កេត NGO petition was exceedingly important ញត្តិរបស់អង្គការសង្គមស៊ីវិលមានសារៈសំខាន់បង្ហាញថាអង្គការអន្តរជាតិទទួលស្គាល់ពាក្យបណ្ដឹងនៅតុលាការព្រហ្មទណ្ឌអន្តរជាតិចំណុចមួយដែលតុលាការអាចទទួលករណីមួយមកស៊ើបអង្កេតនោះគឺទម្ងន់នៃស្ថានភាពរបស់ករណីនោះថាតើវាមានសារៈសំខាន់ដើម្បីឲ្យតុលាការព្រហ្មទណ្ឌអន្តរជាតិទទួលយកករណីនោះមកចាត់ការហើយការពិតនៅពេលមានអង្គការសង្គមស៊ីវិលទូទាំងពិភពលោកសម្ដែងការគាំទ្រនោះបង្ហាញថាវាជាការចាំបាច់ដែលតុលាការត្រូវចាត់វិធានការលោកបន្តទៀតថាភស្តុតាងថ្មីបន្ថែមទៀតនោះមានដូចជាការចាប់ស្ត្រីតំបន់បង្កក់ចំនួន10នាក់ដាក់ពន្ធនាគារក៏អាចជំរុញឲ្យតុលាការបើកការស៊ើបអង្កេតករណីនេះដែរ Yes that's one of the prime examples I think នេះជាឧទាហរណ៍ដ៏សំខាន់មួយនៃទម្រង់ការគៀបសង្កត់ជាប្រព័ន្ធដែលប្រើប្រាស់ដោយរដ្ឋាភិបាលលោកហ៊ុនសែនប្រឆាំងនឹងអ្នកជំទាស់នឹងរបបលោកអ្វីដែលយើងជឿជាក់ថាការគៀបសង្កត់របស់រដ្ឋាភិបាលលោកហ៊ុនសែនមានលក្ខណៈឃោរឃៅជាប្រព័ន្ធហើយដែលអាចជាបទល្មើសប្រឆាំងនឹងមនុស្សជាតិនោះគឺរដ្ឋាភិបាលលោកហ៊ុនសែនប្រើប្រាស់តុលាការដើម្បីគៀបសង្កត់ក្រុមអ្នកប្រឆាំងទាំងនោះលោកបន្ថែមទៀតថាតុលាការព្រហ្មទណ្ឌអន្តរជាតិអាចទទួលយកក្តីមកកាត់ទោសនៅពេលណាតុលាការនៅប្រទេសសម័យនោះមិនមានលទ្ធភាពឬមិនចង់កាត់ក្តីចំណុចនេះក៏ជាកត្តាមួយទៀតជំរុញឲ្យតុលាការព្រហ្មទណ្ឌអន្តរជាតិអាចបើកការស៊ើបអង្កេតករណីបណ្ដឹងពីបទឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិពីព្រោះតុលាការកម្ពុជាគ្មានឯករាជ្យនិងប្រើប្រាស់ដោយរដ្ឋាភិបាលមេធាវីអន្តរជាតិលោក Richard Rogers កាលពីខែតុលាបានដាក់ពាក្យបណ្ដឹងមួយទៅតុលាការចោទប្រកាន់មន្ត្រីមានអំណាចនៅកម្ពុជាប្រព្រឹត្តបទល្មើសទូលំទូលាយនិងជាប្រព័ន្ធធ្វើយុទ្ធនាការរំលោភយកដីធ្លីដែលមានទម្ងន់ជាបទល្មើសប្រឆាំងនឹងមនុស្សជាតិបណ្ដឹងនោះបញ្ជាក់ថាក្នុងមួយទសវត្សរ៍ចុងក្រោយនេះរដ្ឋខ្មែរទូទាំងប្រទេសប្រមាណ 7,700,000 នាក់ប៉ះពាល់ដោយសារការបង្ខំបណ្ដឹងចេញពីផ្ទះសម្បែងនិងការទន្ទ្រានយកដីញត្តិរបស់អង្គការទាំង40បន្តថាប្រសិនបើតុលាការព្រហ្មទណ្ឌអន្តរជាតិបើកការស៊ើបអង្កេតនោះវានឹងជំរុញឲ្យមានផលវិជ្ជមានជាច្រើនមិនត្រឹមតែក្នុងប្រទេសកម្ពុជានោះទេប៉ុន្តែទូទាំងពិភពលោកការបើកការស៊ើបអង្កេតនេះមានសារៈសំខាន់មួយបង្ហាញថាប្រសិនបើមានវិបត្តិដីធ្លីធ្ងន់ធ្ងរនោះវានឹងក្លាយជាក្តីមួយដែលមានទម្ងន់អាចឲ្យតុលាការអន្តរជាតិកាត់ទោសបានលោកមេធាវី Richard Roger កាលពីថ្ងៃទី18ធ្នូបញ្ជាក់ថាលោកមិនបានស្នើឲ្យអង្គការសង្គមស៊ីវិលក្នុងស្រុកចុះហត្ថលេខាលើញត្តិគាំទ្រឲ្យមានការស៊ើបអង្កេតនោះទេដោយសារតែព្រួយបារម្ភពីសុវត្ថិភាពអង្គការទាំងនោះ
លិខិតដោយឡែកមួយរបស់លោក Richard Roger ទៅព្រះអញ្ញាតុលាការព្រហ្មទណ្ឌអន្តរជាតិអ្នកស្រី Fatou Bensouda ដែលមានចុះហត្ថលេខាដោយអង្គការឃ្លាំមើលអន្តរជាតិ Global Witness និងសហព័ន្ធអន្តរជាតិដើម្បីសិទ្ធិមនុស្សហៅកាត់ថា FIT បញ្ជាក់ថាអង្គការធំធំទាំងពីរនេះជាអ្នកស្វែងរកការគាំទ្រពីអង្គការអន្តរជាតិដើម្បីឲ្យតុលាការបើកការស៊ើបអង្កេតមន្ត្រីនាំពាក្យក្រសួងការបរទេសកម្ពុជាលោកកុយគួងអះអាងថាតុលាការព្រហ្មទណ្ឌអន្តរជាតិនឹងមិនចាត់ការលើបណ្ដឹងប្រឆាំងរដ្ឋាភិបាលកម្ពុជាឡើយកន្លងមករដ្ឋាភិបាលបានខិតខំគ្រប់រូបភាពដើម្បីដោះស្រាយបញ្ហាហ្នឹងបញ្ហាដីធ្លីយើងមានគណៈកម្មការថ្នាក់ជាតិថ្នាក់មូលដ្ឋានមានក្រុមការងារស្ម័គ្រចិត្តដូច្នេះកន្លងមកបងប្អូនបានមើលឃើញហើយពីថាការងារកន្លងមកនេះតើរដ្ឋាភិបាលខំពុះពៀរដោះស្រាយយ៉ាងមិនខ្លះនោះបាទដូច្នេះហើយដូចខ្ញុំបានបញ្ជាក់អញ្ចឹងរឿងបញ្ហាក្រុមជំទាស់មួយចំនួនដែលគេលើកឡើងនៅពីបណ្ដឹងផ្សេងៗនេះគ្រាន់ជាការទុំស្គរកុំឲ្យគេថាពួកនឹងអត់ការងារធ្វើតែប៉ុណ្្នឹងទេជារួមគឺគ្រាន់តែជាស្គរមួយឬដោយខាងក្នុងប្រហោងក្នុងមានន័យថាអត់មានន័យទាំងអស់ទេបាទទោះបីជាយ៉ាងណាក៏ដោយលោកម៉ូតុនស្ក្លាបញ្ជាក់ថាជំរឿនតែមួយប្រសិនបើរដ្ឋាភិបាលលោកហ៊ុនសែនមិនចង់ឲ្យតុលាការព្រហ្មទណ្ឌអន្តរជាតិកាត់ទោសនោះគឺត្រូវដោះស្រាយចំនួនដីធ្លីនិងឈប់ប្រើប្រាស់តុលាការគៀបសង្កត់អ្នកមានចំនួនដីធ្លីបច្ចុប្បន្ននេះមានបណ្ដឹងប្រឆាំងរដ្ឋាភិបាលលោកហ៊ុនសែនចំនួន3នៅតុលាការព្រហ្មទណ្ឌអន្តរជាតិតុលាការកាលពីពេលថ្មីៗនេះបានបដិសេធមិនបើកការស៊ើបអង្កេតលើបណ្ដឹងរបស់រណសិរ្សរំដោះជាតិខ្មែរដែលបានប្តឹងលោកហ៊ុនសែនពីបទឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីប្រធានាទី Washingtonចំណងនាងជាទីមេត្រីមេធាវីនិងអ្នកការពារសិទ្ធិមនុស្សអន្តរជាតិអះអាងថាសមិទ្ធផល30ឆ្នាំក្នុងការដឹកនាំប្រទេសកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាចប្រឈមមុខនឹងបទឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិហើយដែលតុលាការព្រហ្មទណ្ឌអន្តរជាតិអាចនឹងពិនិត្យទៅថ្ងៃក្រោយទោះបីជាយ៉ាងណាក៏ដោយលោកហ៊ុនសែនប្រកាសថាការគ្រប់គ្រងរយៈពេល3ទសវត្សរ៍របស់លោកបានបញ្ចប់សង្គ្រាមហើយនាំមកនូវការអភិវឌ្ឍរហូតមកដល់បច្ចុប្បន្នចាប់ពីរដ្ឋធានី Washington លោកយុនសាមៀនរាយការណ៍ស្ថាបនិកអង្គការអន្តរជាតិសម្រាប់សិទ្ធិមនុស្សអាមេរិកនិងជាមេធាវីលោកម៉ូតុនស្ក្លាបញ្ជាក់ថារបាយការណ៍អង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ដែលភ្ជាប់នឹងភស្តុតាងឯកសារបង្ហាញពីការរំលោភសិទ្ធិមនុស្សការចាប់ឃុំឃាំងដោយខុសច្បាប់និងការធ្វើកិច្ចកម្មក្រៅប្រព័ន្ធច្បាប់ទៅលើអ្នកនយោបាយប្រឆាំងអ្នកកសែតសហជីពនិងជនរងគ្រោះដីធ្លីរបាយការណ៍នៃការរំលោភសិទ្ធិមនុស្សនិងសម្លាប់ក្រៅប្រព័ន្ធច្បាប់នេះស្មើនឹងនិយមន័យនៃបទល្មើសឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិក្នុងមាត្រា7នៃលក្ខន្តិកៈទីក្រុងរ៉ូមឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិរួមមានការធ្វើទុកបុកម្នេញទលំទលាយនិងជាប្រព័ន្ធទៅលើពលរដ្ឋរួមមានការធ្វើឃាតការបង្ខំបណ្តេញចេញនិងការធ្វើទរណកម្មលោកមូតុនស្លាបន្ថែមទៀតថាការរកឃើញក្នុងរបាយការណ៍មួយសំខាន់ទៀតនោះគឺការផ្សារភ្ជាប់ការធ្វើទុកបុកម្នេញទាំងនោះជាគោលនយោបាយរបស់រដ្ឋាភិបាលដើម្បីគៀបសង្កត់អ្នកមានទស្សនៈមិនស្របនឹងរដ្ឋាភិបាលនិងគណៈបកប្រឆាំងលោកបន្តថាកំហុសបន្ថែមទៀតរបស់លោកហ៊ុនសែនតែអាចឲ្យតុលាការព្រហ្មទណ្ឌអន្តរជាតិកាត់ទោសលោកបាននោះគឺការរារាំងយុត្តិធម៌នៅសាលាក្តីខ្មែរក្រហមមិនឲ្យស៊ើបអង្កេតនិងកាត់ទោសអតីតមេដឹកនាំខ្មែរក្រហមបន្ថែមទៀតលោកថាចំណុចនេះហើយភ្ជាប់លោកហ៊ុនសែនទៅនឹងរបបប្រល័យពូជសាសន៍ខ្មែរក្រហមដោយសារតែលោកចង់បំបិទភ័ស្តុតាងនិងលាក់បាំងព័ត៌មានឲ្យមន្ត្រីរដ្ឋាភិបាលមួយចំនួនដែលជាប់ពាក់ព័ន្ធទៅនឹងអំពើឃោរឃៅនិងរបបខ្មែរក្រហមលោកមូតុនស្ក្លាកាលពីខែមីនាឆ្នាំ2014បានដាក់ពាក្យបណ្ដឹងទៅកាន់តុលាការព្រហ្មទណ្ឌអន្តរជាតិចោទប្រកាន់លោកហ៊ុនសែនថាបានរារាំងយុត្តិធម៌ដោយបង្កជាឧបសគ្គដល់សំណើសាលាក្តីខ្មែរក្រហមករណីនេះក៏ស្ថិតនៅក្រោមយុត្តាធិការរបស់តុលាការព្រហ្មទណ្ឌអន្តរជាតិផងដែរបច្ចុប្បន្ននេះមានបណ្ដឹងប្រឆាំងលោកហ៊ុនសែននៅតុលាការព្រហ្មទណ្ឌអន្តរជាតិចំនួន3ដែលតុលាការកំពុងពិចារណាបើកការស៊ើបអង្កេតជាបឋមប្រសិនបើតុលាការដាក់ករណីរបស់លោកហ៊ុនសែនក្នុងសំណុំរឿងដើម្បីស៊ើបអង្កេតនោះបណ្ដឹងទាំងនោះនឹងទទួលបានការជោគជ័យនៃការទទួលស្គាល់ពីស្ថាប័នអន្តរជាតិថាឧក្រិដ្ឋកម្មក្រោមការដឹកនាំលោកហ៊ុនសែនស្មើទៅនឹងនិយមន័យនៃឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិក្នុងខួបទី30ឆ្នាំកាលពីថ្ងៃទី14មករាជាថ្ងៃនៃការឡើងតំណែងជានាយករដ្ឋមន្ត្រីលោកហ៊ុនសែនបដិសេធរបាយការណ៍សិទ្ធិមនុស្ស Human Rights Watch ទាំងស្រុងប៉ុន្តែលោកហ៊ុនសែនបានឆ្លើយតបទៅនឹងរបាយការណ៍ឯកសារនៃការរំលោភសិទ្ធិមនុស្សនិងការសម្លាប់មនុស្សក្រៅប្រព័ន្ធឡើយ
លោកបន្តថាលោកមិនចាប់អារម្មណ៍ទៅនឹងគូបនៃការឡើងកាន់តំណែងរបស់លោកឡើយពី85ដល់បច្ចុប្បន្នគឺជានាយករដ្ឋមន្ត្រីគុណសម្បត្តិនិងគុណវិបត្តិតែងកើតមានក៏ប៉ុន្តែសូមកលែងមើលថយក្រោយឡើងវិញបន្តិចនៅពេលហ៊ុនសែន75ធ្វើនាយករដ្ឋមន្ត្រីសង្គ្រាមនៅហើយយូរប្រទេសនេះនៅឡើយសូមកុំភ័ន្តច្រឡំបើគ្មានបាតដៃហ៊ុនសែនទេក៏គ្មានអាកិច្ចព្រមព្រៀងប៉ារីសចេញមកដែរនិយាយឲ្យច្បាស់ថាកន្លែងនេះពាក់ព័ន្ធទៅនឹងការមិនទទួលខុសត្រូវនេះដែរលោកមូតុនស្ក្លាបញ្ជាក់ថាវាជាខុសតាងថ្មីបន្ថែមទៀតសម្រាប់តឡាការអន្តរជាតិដើម្បីនាំខ្លួនលោកហ៊ុនសែនទៅកាត់ទោសលោកបន្តថារបាយការណ៍អង្គការ Human Rights Watch ជារបាយការណ៍ដកស្រង់ឯកសារជាច្រើនពីអង្គការសិទ្ធិមនុស្សនិងអង្គការសហប្រជាជាតិដែលអាចជឿជាក់បាន Hun Sen's statement today that the Human Rights Watch report សេចក្តីថ្លែងការណ៍របស់លោកហ៊ុនសែនដែលថារបាយការណ៍អង្គការសិទ្ធិមនុស្សមិនមែនជាការពិតនោះវាមិនដូច្នោះទេបញ្ហានេះងាយទេគឺទៅមើលកម្មករនិងសកម្មជនគណបកប្រឆាំងអ្នកទាំងនោះសុទ្ធតែបន្តជាប់ឃុំឃាំងនៅឡើយអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch កាលពីថ្ងៃអង្គារទី13ផ្សាយរបាយការណ៍មួយបង្ហាញថាក្នុងរយៈពេល30ឆ្នាំនេះលោកហ៊ុនសែនប្រើប្រាស់អំពើហិង្សានិងអំពើពុករលួយដើម្បីរក្សាតំណែងជានាយករដ្ឋមន្ត្រីរបស់លោកពាក់ព័ន្ធទៅនឹងរបាយការណ៍នេះដែរលោកនីចរិយាប្រធានផ្នែកអង្គការសិទ្ធិមនុស្សនៃសមាគមអាត6កាលពីថ្ងៃទី13មករាបញ្ជាក់ថារបាយការណ៍អង្គការសិទ្ធិមនុស្ស Human Rights Watch ឆ្លងបញ្ចាំងពីការពិតពីកម្ពុជាលោកបន្ថែមទៀតថាការបាញ់សម្លាប់កម្មករកាលពីដើមឆ្នាំ2014បង្ហាញកាន់តែច្បាស់ថាកងកម្លាំងប្រដាប់អាវុធរដ្ឋាភិបាលបានរំលោភសិទ្ធិមនុស្សនិងសម្លាប់ពលរដ្ឋនៅទីសាធារណៈដោយមិនបានលាក់បាំងពីព័ត៌មាននៃការរំលោភសិទ្ធិមនុស្សឡើយលោកបន្តថារដ្ឋាភិបាលកម្ពុជាត្រូវតែស៊ើបអង្កេតបទឧក្រិដ្ឋកម្មនិងការរំលោភសិទ្ធិមនុស្សលើកឡើងក្នុងរបាយការណ៍សិទ្ធិមនុស្សប្រសិនបើរដ្ឋាភិបាលចង់រក្សាកេរ្តិ៍ឈ្មោះល្អនិយាយឃើញថាអង្គការសិទ្ធិកម្មជាច្រើនតាំងពីឆ្នាំក្រោយឆ្នាំ1993ដូចជានៅក្នុងឆ្នាំ1997ដូចជានៅអីដូចថាបណ្ដាលឃើញចាត់វិធានការទេដូចជាការសម្លាប់ជនជាតិការសម្លាប់អ្នកជនជាតិអីជាដើមនោះគឺថាមិនថាដល់ឃើញជនមនុស្សទៅប្រកបនិស័យតែបើសារចាត់គឺចាត់តែជនមនុស្សណាដែលជាជនមនុស្សសពនិមិត្តឥឡូវហើយដែរគឺឲ្យពីការប្រកាន់ថាមានលក្ខណៈរំលោភសិទ្ធិមនុស្សជាប្រព័ន្ធចំណែកមន្ត្រីនាំពាក្យគណៈបកប្រឆាំងលោកយ៉ែមបញ្ញរិទ្ធមានប្រសាសន៍ថាលោកបានអានរបាយការណ៍អង្គការ Human Rights Watch ហើយប៉ុន្តែគណៈបកមិនទាន់សម្រេចធ្វើសេចក្តីថ្លែងការណ៍ជាសាធារណៈនៅឡើយទេជាអង្គការរបស់គណៈកម្មាធិការយើងសង្កេតឃើញថារយៈពេលក្រោយសិក្សាទីក្រុងប៉ារីសនាំគឺមានភាពវិជ្ជមានទៅលើការអភិវឌ្ឍខ្លះដោយសារប្រាក់កម្ចីជាដើមចំណុចទីបងវិជ្ជមានក៏មានច្រើនដែរគឺរឿងការរំលោភសិទ្ធិមនុស្សក្នុងរបបដីធ្លីរបស់ប្រជាពលរដ្ឋជាពិសេសជំនួយរឿងនីតិនភាពទៅតាមដងដែរគឺភាពគ្មានទូទៅនោះពាក់ព័ន្ធទៅនឹងពាក្យបណ្ដឹងនៅតុលាការព្រហ្មទណ្ឌអន្តរជាតិប្រឆាំងនឹងលោកហ៊ុនសែននេះដែរមេធាវីជនជាតិអង់គ្លេសលោក Richard Rogers នៃក្រុមមេធាវីអន្តរជាតិ Global Diligence ក៏បានដាក់ពាក្យបណ្ដឹងមួយផ្សេងទៀតចោទមន្ត្រីមានអំណាចរដ្ឋាភិបាលលោកហ៊ុនសែនពីបទឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិពីបញ្ហារំលោភដីធ្លីជាប្រព័ន្ធលោក Richard Rogers កំពុងមានវត្តមាននៅសហរដ្ឋអាមេរិកដើម្បីប្រមូលការគាំទ្រពីមន្ត្រីរដ្ឋាភិបាលសមាជិកសភានិងប្រតិភូអាមេរិកដើម្បីអន្តរាគមន៍ទៅតុលាការព្រហ្មទណ្ឌអន្តរជាតិស៊ើបអង្កេតបឋមលើបណ្ដឹងរបស់លោកទោះបីជាអង្គការសិទ្ធិមនុស្សបញ្ជាក់ថាសមិទ្ធផលក្នុងរយៈពេល30ឆ្នាំរបស់លោកហ៊ុនសែនបណ្ដាលឲ្យប៉ះពាល់ដល់វិស័យសិទ្ធិមនុស្សនិងកើតមានអំពើនិទានភាពក៏ដោយក៏លោកហ៊ុនសែនបញ្ជាក់ក្នុងថ្ងៃខួបទី30ឆ្នាំថាអាយុលោកនៅតែអនុញ្ញាតឲ្យលោកដឹកនាំកម្ពុជាជាបន្តទៀតហើយវាស្នានៃការដឹកនាំរបស់លោកអាស្រ័យទៅនឹងការសម្រេចចិត្តរបស់អ្នកបោះឆ្នោតខ្ញុំយុនសាមៀនពុទ្ធុអាស៊ីស្រីពីរដ្ឋធានី Washington